វ័យ65ឆ្នាំហើយតួស៊ុនអ៊ូខុងឆ្នាំ1986នៅបន្តថតរឿងយ៉ាងសប្បាយនិងមានកម្លាំងមាំមួនសូមស្វាគមន៍យ៉ាងកក់ក្ដៅព្រឹត្តិការណ៍កម្ពុជាស្រី30មកកាន់ប្រទេសកម្ពុជាតារាប្រុសចិនជើងចាស់ចាងជិនឡៃឬលីវសាវលីងតុងត្រូវបានមហាជនជាច្រើនស្គាល់លោកតាមរយៈរឿងភាគល្បីដំណើរឆ្ពោះទៅទិសខាងលិចឬរឿងស៊ុនអ៊ូខុងឆ្នាំ1986រឿងនេះបានធ្វើឲ្យជិនឡៃមានភាពលេចធ្លោនិងល្បីល្បាញខ្លាំងព្រមទាំងបានឈ្នះពានរង្វាន់ Golden Angle Award សម្រាប់តួសម្ដែងប្រុសឆ្នាំក្នុងឆ្នាំ1988បច្ចុប្បន្នតារាប្រុសជើងចាស់រូបនេះមានវ័យ65ឆ្នាំទៅហើយតែដោយសារនៅស្រឡាញ់អាជីពជាអ្នកសិល្បៈលោកនៅបន្តបង្ហាញមុខនៅក្នុងរឿងជាបន្តបន្ទាប់ថ្មីៗនេះលោកបានបញ្ចប់ការថតរឿងភាគរបស់ខ្លួនយ៉ាងជោគជ័យដែលមានចំណងជើងថា The Sky Call to the Sky រឿងនេះមានការចូលរួមសម្ដែងពីតារាមានជំនាញនិងប៉ិនប្រសប់ដូចជាតាន់ជូនិងចាងអ៊ីហានបាទទោះបីជាមានវ័យកាន់តែចាស់ហើយក្តីប៉ុន្តែរូបលោកនៅតែបន្តប្រឹងប្រែងថតទាំងស្នាមញញឹមនិងមានកម្លាំងមាំមួនព្រមទាំងបានថតរូបធ្វើកាយវិការដូចជាសត្វស្វាយ៉ាងសប្បាយផងដែរសម្រាប់រឿង The Sky Call to the Sky ត្រូវបានចំណាយពេលជាង9ខែដើម្បីថតជាហេតុធ្វើឲ្យក្រុមការងារទាំងមូលសុទ្ធតែខិតខំប្រឹងប្រែងតារាប្រុសចាងជិនឡៃធ្លាប់បានសម្រាប់ពីការសម្ដែងមួយរយៈធំក្នុងឆ្នាំ2015ជាហេតុធ្វើឲ្យអ្នកគាំទ្រជាច្រើនហាក់មានអារម្មណ៍សោកសៅដោយសារតែលោកជាតារាសម្ដែងឆ្នើមម្នាក់ក្នុងពិភពសិល្បៈចិនរហូតដល់ចុងឆ្នាំ2019លោកក៏បានប្រកាសចូលសិល្បៈវិញនិងសម្ដែងក្នុងរឿងស៊ុនអ៊ូខុងម្ដងទៀតគួរបញ្ជាក់ថាថ្វីបើមានតារាសម្ដែងជាច្រើនចំនួនត្រូវបានជ្រើសរើសមកសម្ដែងជាតួអង្គស្ដេចស្វាស៊ុនអ៊ូខុងតែតារាប្រុសចាងជិនឡៃឬលីវសាវលីងតុងនៅតែត្រូវបានគេចាត់ទុកជាតារាប្រុសម្នាក់ដែលសម្ដែងតួអង្គមួយនេះបានសំអិតខ្ចោះជាងគេនិងពិបាករកអ្នកមកជំនួសបានរហូតមកដល់បច្ចុប្បន្នសូមស្វាគមន៍យ៉ាងកក់ក្ដៅព្រឹត្តិការណ៍កម្ពុជាស្រី30មកកាន់ប្រទេសកម្ពុជា